មកថ្ងៃនេះគឺថ្មីប្លែកទៀតហើយបងប្អូនបុកប្រក្រាវឬក៏ស្លឹកខ្ទឹមព្រៃដែលមានរសជាតិឈ្ងុយហើយឆ្ងាញ់ខ្លាំងមែនទែនដែលនេះខ្ញុំអត់ធ្លាប់ធ្វើកាលពីមុនសោះចង់ដឹងរបៀបធ្វើនិងគ្រឿងផ្សំបែបណាទៅតាមដានទាំងអស់គ្នាញ៉ាំបាយល្ងាចរួចថាមកដើរលេងឲ្យស្រក់ពោះតាមវាលស្រែអញ្ចឹងទៅស្រាប់តែដល់ហើយកូនពៅគាត់ឃើញស្លឹកខ្ទឹមព្រៃនេះបងប្អូនដែលខ្មែរជនជាតិភាគតិចយើងគាត់ហៅប្រក្រាវឬក៏ខ្ទៀមអីចឹងណាចាគឺថាល្អខ្លាំងមែនទែនអញ្ចឹងនឹងខ្ញុំអត់បានក៏មកដកយកទៅទុកបុកប្រក្រាវដើម្បីបង្ហាញបងប្អូនណាតាមពិតខែ5នេះស្លឹកខ្ទឹមព្រៃនឹងវាចាប់ផ្ដើមចេញផ្កាហើយវារៀងចាស់ខ្លះៗដែរហើយបងប្អូនតែយើងអាចសកសបកខាងក្រៅវាចេញយកតែបដូលផ្នែកក្នុងនោះគឺថាខ្ចីញញទុនហើយឈ្ងុយឆ្ងាញ់ខ្លាំងមែនទែនក្លិនក៏ខ្លាំងដែរពេលខែ5នេះស្លឹកខ្ទឹមព្រៃនឹងវាចាប់ផ្ដើមលូតល្អនៅដើមខែ1រហូតដល់ខែ4ពាក់កណ្ដាលខែ4ទៅគឺវាចាប់ផ្ដើមរៀងចាស់ខ្លះៗហើយចូលមកដល់ខែ5គឺស្លឹកខ្ទឹមព្រៃនឹងវាចាប់ផ្ដើមចាស់តែម្ដងវាចាប់ផ្ដើមចេញផ្កាប៉ុន្តែនឹងខ្ញុំដើរមកវិញនៅល្អអញ្ចឹងយើងសកយកបដូលក្នុងដើម្បីយកទៅបុកបង្ហាញជូនបងប្អូនឈ្ងុយហើយឆ្ងាញ់ណាស់បងប្អូនអើយអាខ្ទឹមចាស់ចាស់ហ្នឹងក្លិនវាខ្លាំងណាកូនបើអ្នកឃើញធំណាស់បងប្អូនអើយចាដកជួយដកមកដកណាគីដាក់ការទៅមកគីងជីងទុកញីងមកអីទៀតអូល្អណាស់បងប្អូនអើយល្អមែនតើនេះធំធំហ่ะធំល្អណាស់នេះនាងខ្ញុំបង្ហាញបងប្អូនអាកលៈកលៈក្រហមក្រហមហ្នឹងតិចទៀតវាលូតចេញផ្កាហើយផ្កាវាឡងរឹងហើយស្អាតទៅណាបងប្អូនកញ្ចុំកញ្ចុំដូចត្បូងកណ្ដៀងអញ្ចឹងប្រពន្ធខ្ញុំស្អាតទេស្អីបងឯងទេនេះបងប្អូននេះអូយថាធំហើយវែងមែនតើមកនេះអីមែនសុកប្រាំងនេះសុកចិននេះសុកចិនអត់ទេនេះសុកប្រាំងនេះសុកប្រាំងនេះសុកប្រាំងនិយាយពីស្វាមីនាងខ្ញុំញ៉ោះហើយញ៉ោះកំពូលញ៉ោះហើយបងប្អូនលឺគាត់និយាយមុននឹងបន្តិចហ៎គាត់ថាប្រពន្ធគាត់ស្អាតអត់និយាយទៅស្វាមីនាងខ្ញុំគាត់ថានាងខ្ញុំស្លៀកពាក់អញ្ចឹងហើយវាគ្រប់ពណ៌អញ្ចឹងអត់ដូចខ្មែរទេស្លៀកអញ្ចឹងដូចជនជាតិចិនអញ្ចឹងអូញ៉ោះណាស់និយាយទៅលេងសើចរហូតឥឡូវនេះនាងខ្ញុំដករីករាល់ហើយបងប្អូនបានប៉ុណ្ណឹងយកទៅទុកនឹងផ្ទះសិនដល់សារឥឡូវម៉ោង 9:00 យប់ហើយអញ្ចឹងអត់ទាន់បានធ្វើបង្ហាញបងប្អូនភ្លាមទេនិយាយពីថាមួយថ្ងៃហើយមួយថ្ងៃទៀតតម្រាំតើបានយកមកធ្វើបង្ហាញជូនបងប្អូននឹងឡើងចង់ស្លោកអស់ហើយគ្នាដកភ្លាមមិនទាន់បានធ្វើទេបងប្អូនឡើង3ថ្ងៃក្រោយមកមិនបានធ្វើបង្ហាញជូនបងប្អូននេះពីវែងណាបងប្អូន7សង់ទីម៉ែត្រនិយាយទៅជិត1ម៉ែត្រស្លឹកខ្ទឹមនឹងវែងណាឥឡូវនេះនាងខ្ញុំទម្រាបតម្រឹមវាហើយកាត់វាជា2ជា3ទៅដើម្បីដាក់ទៅក្នុងកញ្ច្រែងវាងាយស្រួលផងហើយយើងក្តិចឬក៏ចាប់ផ្ដើមសម្អាតវាក៏ងាយស្រួលដែរស្លឹកខ្ទឹមព្រៃនឹងឈ្ងុយមែនតែនបងប្អូនឈ្ងុយហើយឆ្ងាញ់ទៀតរសជាតិវាឡើងផ្អែមអត់កពុលដូចស្លឹកខ្ទឹមស្រុកឯណាកាត់វាជាកណាត់កណាត់បែបនេះហើយយកមកដាក់ក្នុងកញ្ច្រែងដើម្បីឲ្យងាយស្រួលបកសបកវាកុំឲ្យម្ពេមបាយពេញហ្នឹងឥឡូវនឹងខ្ញុំចាប់ផ្ដើមសកសបកខាងក្រៅវាចេញហើយយកតែបដូលក្នុងខ្ចីខ្ចីទេដោយសារដូចជំរាបបងប្អូននៅខាងដើមអញ្ចឹងវារៀងចាស់ហ่าបងប្អូនអញ្ចឹងម្ល៉េះហើយយើងមើលតាមនឹងណាអត់យកអាចាស់ពេកទេតែចាស់ពេកគឺញ៉ាំអត់កើតទេហើយអានេះគឺនឹងខ្ញុំបកយកតែបដូលក្នុងវាបងប្អូនឃើញទេដូចផ្កាកឆាយអញ្ចឹងឈ្ងុយក្លិនដូចគ្នាអញ្ចឹងហើយឆ្ងាញ់ជាងទៀតនិយាយទៅគឺក្លិនរបស់វានឹងខ្ញុំធ្លាប់ជំរាបបងប្អូនច្រើនដងហើយក្លិនស្រៀងផ្កាកឆាយបន្តិចស្រៀងក្លិនកឆាយបន្តិចហើយស្រៀងខ្ទឹមប្រាំងបន្តិចខ្ទឹមសបន្តិចស្លឹកខ្ទឹមយើងបន្តិចប៉ុន្តែវាអត់មានភាពកពុលឬក៏ក្លិនកពុលដូចស្លឹកខ្ទឹមស្រុកទេបងប្អូនរសជាតិវាផ្អែមឈ្ងុយហើយឆ្ងាញ់មែនទែនបន្តមកទៀតគឺនឹងខ្ញុំចាប់ផ្ដើមលាងសម្អាតស្លឹកខ្ទឹមព្រៃនឹងឲ្យស្អាតហើយជ្រះដីអស់ជាមុនសិនណាគឺលាង២៣ទឹកដោយសារថាវាមានសបកអញ្ចឹងហើយនឹងខ្ញុំសកសបកវាស្អាតដែរហើយបងប្អូនមិនសូវជាមានដីអីប្រមាណទេចាប៉ុន្តែនឹងខ្ញុំជួយចិតលាងឲ្យស្អាតស្អាតចឹងណាលាងរួចរាល់ហើយនឹងខ្ញុំស្រង់ដាក់កញ្ច្រែងទុកឲ្យស្រស់ទឹកទៅមួយលើសិនហើយងាកមកធ្វើគ្រឿងផ្សំផ្សេងៗវិញម្ដងគ្រឿងផ្សំចូលរួមសហការបន្ទាប់នោះគឺខ្ទឹមក្រហមហើយនិងខ្ទឹមសមិនអាចអត់បានទេបងប្អូនអើយគ្រឿងបុកត្រូវតែមានហ្មងខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសនេះចា៎នេះខ្ញុំចាប់ផ្ដើមបកសំបកនិងចិតវាឲ្យស្អាតរួចរាល់ជាមុនសិនអ
និយាយរួមឲ្យតែគ្រឿងបុកបុកមានខ្ទឹមមានម្ទេសមានអីហ្នឹងគឺថាឈ្ងុយហើយឆ្ងាញ់ចម្លែកប្លែកអារម្មណ៍ហើយញ៉ាំបាយចុះណាបងប្អូនញ៉ាំរបៀបក្រៀមក្រៀមក្រោះអញ្ចឹងបើបានញ៉ាំជាមួយនឹងសាច់មាន់ស្ងោរសាច់មាន់អាំងឬក៏ត្រីអីទៀតអូយឆ្ងាញ់ណាស់អាបុកបក្រៀវឬក៏បុកកន្ទុយហេះអីនេះញ៉ាំជាមួយអីក៏ត្រូវដែរបងប្អូនដោយសារវាជាម្ហូបជនជាតិខ្មែរយើងហើយជាការពេញនិយមថែមទៀតផងជាពិសេសនៅពេលដែលធ្វើដំណើរកំសាន្តទៅណាមកណាគឺថាដាក់តែមួយគីឡូទៅញ៉ាំបាយអស់មិនចេះតិចទេអែមហ្មងណាផ្លូវឆ្ងាយត្រូវហ្មងខ្ទឹមបករួចរាល់នាងខ្ញុំចាប់ផ្ដើមយកមកដាក់លីងនៅក្នុងខ្ទះនេះបងប្អូនដាក់ចូលទាំងអស់តែម្ដងមានខ្ទឹមក្រហមខ្ទឹមសម្ទេសចំពោះម្ទេសនាងខ្ញុំប្រើតែមួយខាំទេអត់ប្រើស្មើជាមួយខ្ទឹមសឬក៏ស្លឹកខ្ទឹមអីទេខ្ទឹមក្រហមអីហ្នឹងណាចាដោយសារថាម្ទេសនៅនេះវាហឹរខ្លាំងមែនទែនបងប្អូនប្រើតែប៉ុណ្្នឹងគឺហឹរញ៉ាញ់ហ្មងណាពីដោយពេលម្ទេសខ្លះពេលខ្លះហឹរតិចល្មមពេលខ្លះក៏ហឹរខ្លាំងលើកនេះទិញមកគឺថាហឹរខ្លាំងណាបងប្អូនលីងមើលតែរៀងសពសពហើយគឺនឹងខ្ញុំចាប់ផ្ដើមដាក់ស្លឹកខ្ទឹមនឹងលីងជាមួយដែរដោយសារស្លឹកខ្ទឹមនឹងវារៀងចាស់អញ្ចឹងក្លិនវាខ្លាំងប៉ុន្តែអត់កពុលទេណាបងប្អូនវាក្លិនខ្លាំងប៉ុន្តែឈ្ងុយតែនឹងខ្ញុំអត់ចង់ដាក់ទាំងស្រស់ឲ្យញឹមអញ្ចឹងណាម្ល៉េះហើយទើបនឹងខ្ញុំលីងមានបងប្អូនក៏ចូលខមមិនប្រាប់នឹងខ្ញុំនៅវីដេអូដកស្លឹកខ្ទឹមព្រៃថាយើងមិនបាច់លីងទេបុកស្រស់ស្រស់ទៅវាឈ្ងុយហើយឆ្ងាញ់អញ្ចឹងណាប៉ុន្តែអានេះបានតែស្លឹកខ្ទឹមវាខ្ចីឯងដល់ពេលស្លឹកខ្ទឹមនេះវារៀងចាស់បន្តិចហើយអញ្ចឹងលីងអញ្ចឹងទៅវាកាន់តែឈ្ងុយឈ្ងុយប្លែកហ្មងបងប្អូនឆ្ងាញ់ណាស់គ្រឿងផ្សំផ្នែកទី2គឺមានដូចជាអំពិលទុំអំពិលទុំនេះនឹងខ្ញុំយកទៅដាំវាឲ្យពុះហើយរៀងខាប់បន្តិចសិនណាហើយទុកឲ្យត្រជាក់ហើយមានប្រហុកមានអំបិលមានស្ករសចាប្រហុកនេះគឺជាប្រហុកត្រីរ៉ស់ហើយអានេះគឺជាត្រីឆ្អើបងប្អូនត្រីឆ្អើបងប្អូនប្រើប្រភេទត្រីឆ្អើអ្វីក៏បានដែរយកទៅលីងហើយចាំយើងយកមកបុកជាមួយអានេះវិញគឺជាគ្រឿងដែលនឹងខ្ញុំលីងមុននឹងមានស្លឹកខ្ទឹមចាខ្ទឹមសខ្ទឹមក្រហមម្ទេសនឹងឯងចាប់ផ្ដើមមុនដំបូងគេនឹងខ្ញុំយកត្រីឆ្អើដែលបានលីងរៀងឆ្ងុយហ្នឹងបងប្អូនយកមកបុកបំបែកវាឲ្យម៉ត់ទៅជាសាច់តែមួយសិនម៉ត់បានប៉ុណ្ណេះគឺនឹងខ្ញុំយកឲ្យត្រីឆ្អើត្រូវតែបុកឲ្យម៉ត់ចឹងមិនយើងយកមកធ្វើជាមួយបុកបក្រីហ្នឹងវាកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ហ្នឹងបងប្អូនបើសិនជាយើងអត់បុកទេញ៉ាំទៅអត់កើតទេមុតមាត់ហើយក្រើមក្រើមចាក់ចាក់ចឹងណាចឹងយើងបុកបំបែកវាឲ្យម៉ត់ចឹងទៅហើយដួសដាក់ចានទុកទៅមួយលើសិនមកចាប់ផ្ដើមបុកស្លឹកខ្ទឹមចាជាមួយនឹងខ្ទឹមសខ្ទឹមក្រហមម្ទេសវិញម្ដងដោយសារតបាល់នឹងខ្ញុំទូចដូចបងប្អូនបានឃើញអញ្ចឹងទៅទិញលើកណាក៏មិនបានដែរបងប្អូនអើយតបាល់នឹងទៅមិនដែរតាន់គេទេអញ្ចឹងហើយប្រើតែទូចនឹងត្រាយត្រាយនឹងចាប់ផ្ដើមបុកគ្រឿងផ្សំដែលបានលីងទុកនឹងឲ្យម៉ត់ចូលគ្នាជាល្បាយតែមួយសិននិយាយពីបរិយាកាសវិញឡើងតែជាក់ស្រួលមែនទែនបងប្អូនអើយកម្ដៅប៉ុណ្ណេះគឺមកល្មមថ្ងៃនេះ25អង្សាអញ្ចឹងហើយនឹងខ្ញុំមកធ្វើម្ហូបនឹងក្រៅនឹងដើម្បីស្រូបខ្យល់អាកាសនិងបដូរបរិយាកាសឲ្យបងប្អូនបានឃើញស្រស់ស្រាយជាមួយនឹងខ្ញុំផងដែរបុកម៉ត់បានមួយត្បាល់ហើយអញ្ចឹងនឹងខ្ញុំត្រូវបន្តបុកគ្រឿងដែលបានលីងនឹងឲ្យអស់តែម្ដងត្បាល់ទូចអញ្ចឹងពិបាកបងប្អូនអើយប៉ុន្តែធ្វើម៉េចទេបើមានតែត្បាល់ទូចនឹងយើងក៏បុកតាមនឹងទៅនេះរួចរាល់មួយត្បាល់ហើយឥឡូវនេះបងប្អូនស្លឹកខ្ទឹមហើយនឹងខ្ទឹមសម្ទេសដែលបានលីងហើយបុករួចរាល់ហើយអស់ហើយដាក់ចូលទៅក្នុងកន្ទន់អញ្ចឹងមកទៅងាយស្រួលច្បល់គ្រឿងបងប្អូនហើយដោយសារត្បាល់វាទូចដូចបងប្អូនបានឃើញស្រាប់អញ្ចឹងបើបុកក៏ពិបាកដែរហើយម្យ៉ាងបុកទៅបុកមកនឹងវាចុកដៃទៀតណាបងប្អូនចំលោះហើយដាក់ច្បល់គ្រឿងផ្សំអញ្ចឹងតែមកទៅវាងាយស្រួលលឿនរហ័សផងនឹងខ្ញុំដាក់ទឹកអំពិលទុំចូលហើយដាក់ត្រីឆ្អើដែលបានបុកម៉ត់នឹងចូលដូចគ្នាចំពោះប្រហុកប្រសិនបើបងប្អូនអត់ចង់ធំក្លិនខ្លាំងទេបងប្អូនអាចយកទៅអាំងឬក៏ដុតវាជាមុនសិនណាដើម្បីបង្កើនក្លិនឲ្យកាន់តែឈ្ងុយប៉ុន្តែនឹងខ្ញុំដាក់ឆៅស្រស់អញ្ចឹងហ្មងទៅនឹងខ្ញុំជួយចិត្តក្លិនប្រហុកឆៅឆៅស្រស់ស្រស់អញ្ចឹងហ៎ដូចចឹងដាក់អញ្ចឹងហ្មងទៅលឿនលឿនស្រួលស្រួលណាបងប្អូនហើយស្ករសនឹងខ្ញុំប្រើ2សភាបាយអំបិលវិញគឺនឹងខ្ញុំប្រើមួយចុងស្លាបព្រាកាហ្វេទេដោយសារថាអំបិលគឺយើងមិនអាចដាក់ច្រើនទេយើងប្រើប្រហុកអញ្ចឹងខ្លាចវាប្រៃអញ្ចឹងយើងដាក់ភ្លក់តាមនឹងប៉ុន្តែគ្រឿងផ្សំនេះខ្ញុំបរិហាញនឹងគឺថាមកល្មមឆ្ងាញ់ណាបងប្អូនអត់ប្រៃអត់ផ្អែមណាចំពោះប្រហុកនឹងខ្ញុំប្រើចំនួន5សភាកាហ្វេបងប្អូនអាចដាក់ថែមថយតាមការចូលចិត្តណាបងប្អូនតែបើបងប្អូនអត់ចូលចិត្តប្រហុកទេមិនបាច់ដាក់ក៏បានដែរហើយបើបងប្អូនចង់ប្រើម្សៅស៊ុបមាន់ក៏ដាក់ម្សៅស៊ុបមាន់ទៅហើយបើបងប្អូនចង់ពិសាប៊ីចេងក៏អាចបន្ថែមប៊ីចេងទៀតបានដែរប៉ុន្តែដោយសារនឹងខ្ញុំអត់ញ៉ាំប៊ីចេងទេចាដោយមុខម្ហូបអញ្ចឹងនឹងខ្ញុំអត់ដាក់ឯម្ហូបនេះណាហើយដាក់គ្រឿងផ្សំរួចរាល់យើងអាចកូរច្បល់វាឲ្យសព្វម៉ត់ចូលជាល្បាយតែមួយជាមុនសិនណាសម្រាប់អំពិលទុំវិញបើបងប្អូនចង់ជូរជាងនេះឬក៏មិនចង់ជូរអីយើងថែមថយតាមការចូលចិត្តនិយាយរួមទៅគ្រឿងផ្សំទាំងអស់នឹងយើងថែមថយតាមចំណូលចិត្តយើងបានណាបងប្អូន
កុំថាធ្វើអញ្ចឹងអត់ឆ្ងាញ់ណាបងប្អូនច្បល់គ្រឿងផ្សំបែបហ្នឹងក៏នៅតែឆ្ងាញ់ខ្លាំងមែនទែនមច្ឆៈជីវិតនឹងខ្ញុំហើយទើបសាកធ្វើញ៉ាំបែបនេះហ្នឹងណាបុកកតុយហេះនេះមួយនឹងខ្ញុំអត់ដាល់បានសាកធ្វើញ៉ាំទេបងប្អូនប៉ុន្តែឃើញបងប្អូនជនជាតិខ្មែរយើងមានការនិយមខ្លាំងហើយសរសើរតតគ្នាថាឆ្ងាញ់ខ្លាំងមែនទែនប៉ុន្តែបុកប្រក្រាវនេះក៏ឆ្ងាញ់មិនធម្មតាដែរដោយសារថាវាស្រៀងទៅនឹងបុកកតុយហេះដែរហ្នឹងគ្រាន់តែយើងបន្ថែមជាមួយនឹងស្លឹកខ្ទឹមព្រៃហើយបើសួរនឹងខ្ញុំថាស្លឹកខ្ទឹមព្រៃហ្នឹងវាមានរសជាតិម៉េចក្លិនវាម៉េចកពុលដូចស្លឹកខ្ទឹមអត់នៅតែអត់ដឹងច្បាស់អញ្ចឹងបងប្អូនតើបងប្អូនបានភ្លក់និងពិសារដោយខ្លួនឯងបានដឹងថារសជាតិវាមានដល់កម្រិតណាដែលយើងអាចកំណត់បាន នឹងខ្ញុំតែងតែជម្រាបរហូតនឹងថារសជាតិហើយនឹងក្លិនវាបែបណាអញ្ចឹងណានិយាយរួមទៅគឺវាអត់កពុលដោយស្លឹកខ្ទឹមយើងទេហើយរសជាតិវាអត់ហាងអត់ខាឈ្ងុយហើយឆ្ងាញ់ផ្អែមខ្លាំងមែនទែនបងប្អូនបុកបែបនេះទៀតគឺថារិតតែឆ្ងាញ់ញ៉ាំជាមួយសាច់បានគ្រប់ប្រភេទសាច់អាំងឆាចៀនស្ងោរគឺថាត្រូវហ្មងក្នុងវីដេអូនេះនឹងខ្ញុំសូមអរគុណដល់បងប្អូនជនជាតិភាគតិចនៅខាងរតនគិរីមណ្ឌលគិរីដែលគាត់បានខមមិនប្រាប់នឹងខ្ញុំអំពីក្បួនធ្វើបុកប្រក្រាវនឹងអូយនឹងខ្ញុំនឹកស្មានថាឆ្ងាញ់ដល់ម្លឹងទេបងប្អូនហើយអរគុណខ្លាំងណាស់បានរូបមន្តថ្មីទៅបង្ហាញបងប្អូនផ្សេងៗទៀតផងដែរឆ្ងាញ់ណាស់បងប្អូនហើយបើបងប្អូនមានរូបមន្តថ្មីពិសេសអីអាចខមមិននៅក្រោមវីដេអូផុសរបស់នឹងខ្ញុំទៀតបានណាយើងចែករំលែកក្តីស្រឡាញ់ចែករំលែកនៅមុខម្ហូបខ្មែរពិសេសដែលអត់មានបងប្អូនខ្លះគាត់ពុំដែរស្គាល់ដូចនឹងខ្ញុំអត់ដែរស្គាល់ទេបុកប្រក្រាវនេះបងប្អូនហើយទើបស្គាល់ពេលបងប្អូនចូលខមមិនប្រាប់នឹងដល់ធ្វើញ៉ាំទៅឆ្ងាញ់ខ្លាំងមែនទែនណាចាអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាបងប្អូននឹងចូលចិត្តហើយសាកល្បងធ្វើតាមនាងខ្ញុំមកបើសិនជាមានប្រក្រាវនឹងឆ្ងាញ់ណាបងប្អូនចាំសាកអរគុណបងប្អូនចាំជួបនឹងខ្ញុំនៅឱកាសក្រោយជម្រាបលា